បងប្រុសបងរៀនប្អូនបើករថយន្តជ្រុលបុករះម៉ូតូនៅមុខផ្សារកុតសតស្លាប់2នាក់របួសធ្ងន់ស្រាល6នាក់ស្ត្រីម្នាក់បានឲ្យបងប្រុសបងរៀនបើកឡានបុករះម៉ូតូ2គ្រឿងនិងហួសចូលផ្ទះលួចចាប់ភួយនៅមុខផ្សារកុតសតបណ្ដាលឲ្យស្លាប់មនុស្ស2នាក់និងរងរបួសធ្ងន់ស្រាល6នាក់កាលពីល្ងាចថ្ងៃទី29ខែមីនាឆ្នាំ2023ស្ថិតនៅមុខផ្សារកុតសតក្នុងភូមិកុតសតឃុំកុតសតស្រុកអូជ្រៅខេត្តបន្ទាយមានជ័យត្រូវបានឃាត់ខ្លួនហើយដើម្បីទទួលបានដំណឹងថ្មីថ្មីពីសារព័ត៌មានត្រយងសូមស្វែងរកត្រយងញូនៅលើ Telegram និងចុចជួនជាការស្រេចស្ត្រីដែលបើកបររថយន្តបុករះម៉ូតូហួសចូលផ្ទះលួចចាប់ភួយមានឈ្មោះថាដួងផាវីអាយុ40ឆ្នាំរស់នៅភូមិយាយអតឃុំកុតសតស្រុកអូជ្រៅមន្ត្រីនគរបាលចរាចរណ៍បានបញ្ជាក់ថាកាលពីរសៀលថ្ងៃទី29ខែមីនាឆ្នាំ2023នៅចំណុចមុខផ្សារកុតសតក្នុងមានករណីគ្រោះថ្នាក់ចរាចរណ៍បានកើតឡើងដោយស្ត្រីឈ្មោះដួងផាវីរៀនបើករថយន្តលេខ CH300 ពាក់ស្លាកលេខសៀមរាប 2C0898 ជាមួយបងប្រុសបង្កើតដែលបង្រៀនបានបើកបុករះចិញ្ចាមផ្លូវមុខផ្សារបណ្ដាលឲ្យស្លាប់មួយនាក់នៅនឹងកន្លែងនិងរបួសធ្ងន់ស្រាលចំនួន7នាក់ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យស្លាប់ម្នាក់ទៀតនិងក្មេងស្រីម្នាក់រងបុធ្ងន់ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យខេត្តសៀមរាបក្រោយការហេតុមន្ត្រីជំនាញបានចុះទៅកន្លែងកើតហេតុធ្វើការស្រាវជ្រាវភ្លាមៗរហូតឃាត់អ្នកបើកបរជាស្ត្រីយកមកកាន់អធិការដ្ឋាននគរបាលស្រុកអូជ្រៅដើម្បីសាកសួរបន្ទាប់ពីឃាត់ខ្លួនជនសង្ស័យបានឆ្លើយសារភាពថាខ្លួនពិតជាបានរៀនបើកបរជាមួយបងប្រុសជាអ្នកបង្រៀនពេលបើកបរមកដល់កន្លែងកើតហេតុស្រាប់តែច្រឡំជន់ហ្គែថាហ្វ្រាំងទៅបណ្ដាលឲ្យបុករះស្លាប់មនុស្សចំនួន2នាក់និងរបួស6នាក់ពិតប្រាកដមែនជនក្នុងក្រុមបាត់បង់ជីវិតទី1ឈ្មោះសាប់និនភេទស្រីអាយុ58ឆ្នាំនិងទី2ឈ្មោះងាពំខៀងអាយុ4ឆ្នាំចំណែក6នាក់ទៀតរងរបួសស្រាលត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យសូមអរគុណចំពោះការគាំទ្រ Top News